ចាទស្សនិកជនជាទីមេត្រីការបោះជំរំយុវជនអង្គរលើកទី8ក្នុងឆ្នាំ2016នេះមានរយៈពេលជិត1សប្តាហ៍ហើយនៅថ្ងៃប្រហោះនេះគឺជាថ្ងៃទី1ការបោះជំរំយុវជនអង្គរលើកនេះផ្ដោតសំខាន់ទៅលើប្រធានបទស្ដីអំពីការគ្រប់គ្រងធនធានធម្មជាតិនិងការការពារបរិស្ថានចាសសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍របស់កញ្ញាអ៊ូបានងការបោះជំរំយុវជនអង្គរដែលមានអ្នកចូលរួមជាង200នាក់ដែលភាគច្រើននោះគឺជាយុវជនបានមកពីខេត្តក្រុងចំនួនប្រមាណជាង10ដោយតាមអ្នកដែលរៀបចំកម្មវិធីបានឲ្យអាស៊ីសេរីដឹងថាការដែលជ្រើសរើសយកប្រធានបទការគ្រប់គ្រងធនធានធម្មជាតិនិងការគាំពារបរិស្ថាននោះគឺក្នុងគោលបំណងលើកកម្ពស់សក្តានុពលរបស់យុវជនដែលកន្លងមកបានលះបង់ពេលវេលាកាយចិត្តក្នុងការការពារបរិស្ថានមិនតែប៉ុណ្ណោះការបោះជំរំនេះក៏មានគោលបំណងក្នុងការអប់រំសព្វផ្សាយដល់យុវជនផ្សេងទៀតដែលបានចូលរួមនៅក្នុងកម្មវិធីនេះផងដែរប្រធានរដ្ឋបាលនៃសមាគមយុវជនខ្មែរនិងជាគណៈកម្មការរៀបចំការបោះជំរំយុវជនអង្គរលើកទី8នេះបានឲ្យអាស៊ីសេរីដឹងថាការដែលលើកយកប្រធានបទបរិស្ថានមកនិយាយដោយសារតែបរិស្ថានគឺជាបញ្ហាក្តៅដែលមិនថាទាំងនៅក្នុងប្រទេសកម្ពុជាឬពិភពលោកនោះទេដូច្នោះយុវជនគួរតែបានយល់ដឹងពីព័ត៌មានជាក់លាក់អំពីការការពារបរិស្ថាននិងធនធានធម្មជាតិនេះហើយជានេះទៅទៀតលោកក៏បានឲ្យអាស៊ីសេរីដឹងដែរថាការដែលលើកយកខេត្តកោះកុងមកធ្វើការបោះជំរំនៅក្នុងឆ្នាំនេះគឺដោយសារតែខេត្តកោះកុងនេះផ្ទាល់តែងតែមានបញ្ហាជំរងចម្រាស់ច្រើនទាក់ទងទៅនឹងបរិស្ថានខេត្តកោះកុងនេះយើងគិតថាបើយើងគិតពីសក្តានុពលធនធានធម្មជាតិជាពិសេសព្រៃឈើជាពិសេសធនធានផ្សេងទៀតដូចជាខ្សាច់ដូចជាអីណាជាខេត្តមួយដែលមានសក្តានុពលខ្លាំងហើយក៏វាជាខេត្តដែលធ្លាប់មានករណីសិក្សាជំរងចម្រាស់រវាងការគ្រប់គ្រងធនធានធម្មជាតិកន្លងមកដែរយុវតីម្នាក់ដែលមកពីខេត្តបន្ទាយមានជ័យបានសាទរទៅនឹងការបោះជំរំលើកនេះកញ្ញាបានឲ្យដឹងថាបញ្ហាបរិស្ថានវាតាក់ទងទៅនឹងជំនាញដែលកញ្ញាកំពុងតែរៀនបច្ចុប្បន្នហើយជាងនេះទៅទៀតមិនត្រឹមតែផ្ដល់ជាចំណេះដឹងក្នុងការចូលរួមប៉ុណ្ណោះទេកញ្ញាថែមទាំងមានឱកាសក្នុងការពង្រីកចំណេះដឹងទំនាក់ទំនងសង្គមទៅកាន់អ្នកដទៃផ្សេងទៀតដែលបានចូលរួមនេះផងដែរដោយសារតែខ្ញុំរៀនខាងផ្នែកអភិវឌ្ឍសហគមន៍អញ្ចឹងខ្ញុំគិតថាពួកឯងក្នុងនឹងគេមានរៀបផ្លែងថាខាងបរិស្ថានបំរែបំរួលអាកាសធាតុអញ្ចឹងវាត្រូវជំនាញខ្ញុំហើយមួយទៀតខ្ញុំធ្វើការស្ម័គ្រចិត្តជាមួយអង្គការគឺខ្ញុំធ្វើទៅលើការអភិរក្សត្រីវាមើលឃើញថាវាត្រូវនឹងជំនាញខ្ញុំច្រើនត្រូវនឹងគម្រោងដែលខ្ញុំធ្វើការខ្ញុំពេញចិត្តគឺខ្ញុំដាក់មកចូលធ្វើតែម្ដងនេះគឺជាលើកទី8ហើយដែលសមាគមយុវជនខ្មែរបានរៀបចំការបោះជំរំយុវជនអង្គរនេះឡើងការបោះជំរំយុវជនអង្គរនេះបានរៀបចំជារៀងរាល់2ឆ្នាំម្ដងដោយប្រធានបទពីមួយលើកទៅមួយលើកអាស្រ័យទៅលើបញ្ហាសង្គមជាក់ស្ដែងដែលកើតនៅក្នុងប្រទេសកម្ពុជាចា៎នេះខ្ញុំអ៊ូបាណុងអាស៊ីសេរីរាយការណ៍ពីខេត្តកោះកុង